ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានខ្លីក្រសួងមហាផ្ទៃសម្រេចលុបឈ្មោះសកម្មជនការពារតំបន់អរ៉ែងចេញពីបញ្ជីខ្មៅលោកឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានឲ្យដឹងថាក្រសួងមហាផ្ទៃបានសម្រេចលុបឈ្មោះសកម្មជនការពារតំបន់អរ៉ែងលោកអេលិចដែលជាជនជាតិអេស្ប៉ាញចេញពីបញ្ជីខ្មៅក្នុងនាមជាជនអន្តោប្រវេសន៍ដែលត្រូវបានបណ្ដេញចេញពីប្រទេសកម្ពុជាក្នុងនោះក្រសួងមហាផ្ទៃក៏ឈប់ប្រើពាក្យបណ្ដេញចេញតែបានតម្រូវឲ្យលោកអេលិចត្រូវចាក់ចេញមួយរយៈសិនពីកម្ពុជាព្រោះទឹកតការរបស់លោកអសុពលភាពហើយចាំស្នើសុំទឹកតការចូលមកកម្ពុជាម្ដងទៀតលោកឧត្តមសេនីយ៍ខៀវសុភ័ក្រក៏បានបន្ថែមថាក្រសួងមហាផ្ទៃបានឆ្លើយតបចំពោះលិខិតរបស់ឯកឧត្តមសំរងស៊ីប្រធានក្រមសភាភៀកតិចដែលស្នើសុំរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបន្តទឹកតការឲ្យលោកអេលិចដែលជាជនជាតិអេស្ប៉ាញដើម្បីមានសិទ្ធិស្នាក់នៅក្នុងប្រទេសកម្ពុជាបន្តទៀតសូមរំលឹកថាឯកឧត្តមសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានក្រមមតិភិតិចនៅក្នុងរដ្ឋសភាបានសរសេរលិខិតមួយច្បាប់ចុះថ្ងៃទី16កុម្ភៈជូនឯកឧត្តមសខេងអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រមមតិភិជាច្រើនក្នុងរដ្ឋសភាដើម្បីស្នើសុំឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអន្តរាគមទៅនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃបន្តទិដ្ឋការឲ្យលោកអេលិចសកម្មជនការពារតំបន់អរ៉ែងដែលជាជនជាតិអេស្ប៉ាញដើម្បីបន្តស្នាក់នៅកម្ពុជាបន្តទៀតលោកអេលិចសកម្មជនការពារតំបន់អរ៉ែងជាស្ថាបនិកអង្គការមេដាធម្មជាតិត្រូវបានក្រសួងមហាផ្ទៃបដិសេធមិនបន្តទិដ្ឋការរបស់លោកឲ្យបន្តស្នាក់នៅប្រទេសកម្ពុជាបន្តទៀតនោះទេនាយកដ្ឋានប៉ូលីសអន្តរប្រវេសន៍បានជូនដំណឹងដល់រូបលោកឲ្យចាក់ចេញពីប្រទេសកម្ពុជាយ៉ាងយូរត្រឹមថ្ងៃទី20ខែកុម្ភៈឆ្នាំ2015ព័ត៌មានខ្លីនៅពេលនេះចប់តែប៉ុណ្ណេះលោកអេលិចបានមករស់នៅក្នុងប្រទេសកម្ពុជាអស់រយៈពេលជាង10ឆ្នាំមកហើយហើយគាត់បានចាត់ទុកប្រទេសកម្ពុជាជាទឹកដីជាប្រទេសរបស់គាត់ពីព្រោះថាពេលដែលគាត់ទៅកាន់ប្រទេសអេស្ប៉ាញវិញគាត់មិនគាត់ហាក់ដូចជារស់នៅទីនោះអត់បានដោយសារតែគាត់ស្រឡាញ់ធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាហើយម្យ៉ាងវិញទៀតគាត់បាននិយាយឲ្យថាប្រសិនជារដ្ឋាភិបាលនៅតែព្យាយាមបញ្ជូនគាត់ទៅកាន់ប្រទេសអេស្ប៉ាញវិញគាត់ថាគាត់នឹងសុខចិត្តស្លាប់នៅក្នុងប្រទេសកម្ពុជាពីព្រោះគាត់ធ្វើម៉េចថែរក្សាតំបន់ធនធានធម្មជាតិដែលសេសសល់ចុងក្រោយនេះហើយម្យ៉ាងវិញទៀតគាត់ចង់បង្ហាញឲ្យកូនខ្មែរក៏ដូចជាប្រជាពលរដ្ឋខ្មែរហ្នឹងធ្វើយ៉ាងណាយកគំរូតាមគាត់ហើយគាត់ចង់ស្នើឲ្យរដ្ឋាភិបាលធ្វើម៉េចស្រាវជ្រាវហើយមើលពីអ្វីដែលផលប៉ះពាល់នៅបញ្ហាគម្រោងនេះចា៎តំបន់អរ៉ែងជាមរតកជាតិផងនិងក៏ជាមរតករបស់មនុស្សជាតិទាំងមូលនិងមានក្រុមហ៊ុនខលខូឈ្មោះស៊ីណូហៃដ្រូប្រទេសចិនដែលចង់បំផ្លាញតំបន់អរ៉ែងក្នុងនាមក្រោមរូបភាពអភិវឌ្ឍជាវិរិយអគិសនីប៉ុន្តែតំបន់អរ៉ែងគេសិក្សារយៈពេល7ឆ្នាំហើយគេថាវិរិយអគិសនីអត់ប្រយោជន៍ទេអញ្ចឹងខ្ញុំជឿថាគម្រោងវិរិយអគិសនីគាត់តែជាលេសសម្រាប់ការប្រៃឈើនិងរោរ៉ែខុសច្បាប់លោកអលីក៏ជាសកម្មជនមួយរូបដែលការពារប្រៃឈើក្នុងតំបន់អរ៉ែងដែលជាប្រៃឈើចុងក្រោយក្នុងប្រទេសកម្ពុជាគាត់មានការលះបង់ខ្ពស់តាក់ទងរឿងឆន្ទៈតាក់ទងរឿងការងារប្រកបដែលគាត់លះបង់ចោលក៏សូមចិត្តមកការពារប្រៃឈើហើយគាត់ណាមួយក៏ជាជនជាតិបរទេសផងដែរចំពោះពួកខ្ញុំទាំងអស់គ្នាដែលជាសកម្មជនក្រោយក្រោយទៀតហ្នឹងគឺត្រូវបានលោកអលិចហ្នឹងហៅទៅធ្វើការក្នុងតំបន់រ៉ែងទាំងដឹងថាកម្លាំងឆន្ទៈនៃយុវជនគឺជាឥទ្ធិពលមួយសម្រាប់ធ្វើការការពារទៅលើបរិស្ថានជាមួយនឹងអរសុគ្រូតលើតំបន់រ៉ែងដែលជាប្រៃឈើចុងក្រោយអលិចគឺជាម្នាក់ក្នុងការចូលរួមការពារតំបន់ធម្មជាតិខ្មែរហើយបែរជារដ្ឋាភិបាលមិនលើកទៅចិត្តធម្មតាមនុស្សដែលគេមានការចូលរួមជួយទៅដល់ប្រទេសរបស់ខ្លួនយើងគួរតែមានរង្វាន់លើកទៅចិត្តឬក៏ធ្វើសិទ្ធិវិខេតក្នុងការលើកទៅចិត្តទៅដល់គាត់តែនេះមិនបែរជាមិនលើកទៅចិត្តទេបែរជាទៅបណ្ដេញគាត់វិញខ្ញុំមានអារម្មណ៍ថាខ្ញុំខកចិត្តខ្លាំងមែនទែនចំពោះរដ្ឋាភិបាលខ្មែរសពថ្ងៃចា៎ខ្ញុំគិតថារដ្ឋាភិបាលនឹងបង្កើតនៅសត្រូវកាន់តែច្រើនពីព្រោះប្រជាពលរដ្ឋខ្មែរទាំងធំទាំងតូចទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកធ្វើការសង្គមស៊ីវិលឬរដ្ឋាភិបាលគឺចូលចិត្តរាប់អានហើយមានការស្កោតសរសើរលេចខ្លាំងណាស់អញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលធ្វើនេះវាគ្រាន់តែជាការពៀផលប្រយោជន៍បុគ្គលតូចប៉ុន្តែវាខាតនៅនយោបាយខាតនៅកិត្តិយសហើយរដ្ឋ
ថាភិបាលធ្វើបែបនេះគឺផ្ដិតនៅរូបភាពមិនល្អសម្រាប់ប្រទេសកម្ពុជាហើយផ្ដិតរូបភាពមិនល្អសម្រាប់សកលលោកទាំងមូលថារដ្ឋាភិបាលគឺមានតែយុទ្ធសាស្ត្រដើម្បីបំផ្លាញធនធានធម្មជាតិជាជាងការពារធនធានធម្មជាតិទាំងការពារសកម្មជនបកឋាន